គេជំរាបសួរកូនកូនទាំងអស់គ្នាថ្ងៃនេះយើងរៀនរំលឹកសារឡើងវិញអំពីពពួកព្យញ្ជនៈអក្សរកកូនណាអក្សរសំឡេងដែលអសំឡេងអទាំងអស់ណាកូនណាឥឡូវសូមកូនអានតាមលោកគ្រូមើលណាគេកខចឆដថណតថបផសហលអតអាតាណអាណាកអីកៃឆអីឆៃតអូតោថអូថោបអ៊ូបួតអើតើបអើបើតអឺទឿខអែខែផអែផែដអៃដៃខអោខោសអោសោហអៅហៅបអៅបៅខអំខំដអំដំដអាំដាំខអាំខំបអះបាសសអះសះចអោចុះឆអេះឆេះសអេះសេះដអោះដោះបអោះបោះហអោះហោះបអែបែរបែដអេដេរដេសអូសូរសូសអ៊ូសួរសួហអូហូរហូអអូអូរអូដអើដើរដើហអើហើរហើអំបោះដំបៅហូហែសសេសំនួរលេះលោះចំហអាហាកៅអីហៅកែអាំឡូឡាខោតាណៃឆេះសំដើចុះផែអូខេជើងថ្ងៃនេះយើងបញ្ចប់ពីពពួកអក្សរអហើយកូនណាចឹងកូននៅផ្ទះខំអានខំមើលខំសរសេរទៅណាចេះហើយណាកូនណាចឹងជម្រាបលាកូនណាអូខេបាយបាយសុខសប្បាយកូនណា។